អាណិតណាស់ពុកម៉ែបងប្អូនអើយអ្នកម្ដាយអត់មានប្តីទេហើយមួយម៉ាត់ឲ្យចាំឈឺគាត់ត្រូវបាគេឆ្ងល់ដែរមិនឈួតអាហ្នឹងឆ្ងល់ដែរសំបីតែគាត់ចំណានហ្នឹងឯងធ្វើបាបគាត់ទៅទីខ្ញុំឆ្ងល់នេះម៉ែរងៃឈឺចាក់ដើមពេញខ្លួនដៅហោថ្ងៃចឹងមែនម៉ែអី តាំងពីទូដល់បាត់ជើង អូហើយខ្ញុំបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនហ្នឹងអត់មានប្តីទេកូនក៏អត់រងឯងដើរទៅសុំផ្ទះគេនៅទេនៅនេះបន្តិចនៅនោះបន្តិចកូនអត់ប្តីអត់ជីវិតកំសត់តើយ៉ាងណាឥឡូវរត់មករកខ្ញុំជួយតើពុកម៉ែបងប្អូនឥឡូវខ្ញុំដាក់គាត់មែនទេប្រងអត់អីទេម៉ែជួយជួយឲ្យម៉ែជាណាម៉ែណាពេលប្រងម៉ែឃើញកូនរងឯងកូនមើលគេជាច្រើនណារាប់និយាយមួយម៉ាក់ចាំរាប់ពាន់រាប់ម៉ឺននេះអត់តែកូនមើលគេនៅតែកូនមើលគេជារងឯងម៉ែឃើញផុសរងឯង ជួនទៅបានផុសជួនទៅមិនបានផុសមើលគេជារាល់ថ្ងៃមួយថ្ងៃ3 4មួយថ្ងៃ3 4មិនឃើញទេហើយបើអ្នកជំងឺរត់មកអស់លីងហើយមួយថ្ងៃ30 40 50 60នាក់អីចឹងទៅពុកម៉ែបងប្អូនឥឡូវមិនឃើញជាក់ស្ដែងហើយធ្វើទុករាល់ថ្ងៃប្របាក់បែកខ្លះជីវិតកំសត់បែកបាច់និយាយរៀបរាប់ទៅកាន់កាមេរ៉ាតិចមក ជីវិតខ្ញុំកំសត់អត់គ្មានចាស់គ្មានដីគ្មានកូនគ្មានចៅគ្មានប្តីទេហើយឡូវមុខរបរក៏គ្មានទៀតឡើងចាស់ហើយធ្វើឲ្យកើអស់កម្លាំងតិចកោចោលតិចកោចោល លុយអត់ដើរស៊ីឈ្នួលលៀនចានគេនិយាយពីកំសត់តិចវិញ ចា តែយើងពិបាកបែកខ្លះយើងនិយាយរៀបរាប់ទៅពីលោកពុកម៉ែបងប្អូនមហាជនគាត់ឃើញទៅកណ្ដាត់គាត់ជួយតាមរយៈខ្ញុំ កំសត់ខ្ញុំដើរស៊ីឈ្នួលលៀងចាននៅផ្សារលៀងចាន10មុខអបាយលៀងចានបយហ្នឹងអត់គេបានម៉ឺនម៉ឺនជាងខំតែឆ្នាំពេក និយាយទៅនឹងម៉ែពិបាកអត់មានប្តីមានកូននេះទេនិយាយប្រាប់គេ ជីវិត ទៅ ខ្ញុំរស់នៅម្នាក់ឯងអត់មានប្តីអត់មានកូនអត់មានផ្ទះសម្បែងដីធ្លីគឺថាអត់ទាំងអស់ចាដើរនៅមួយបងប្អូនរុំមកកប់រុំកប់ ពិបាកណាស់ពុកម៉ែបងប្អូនអើយអត់មានពាក្យអីគេនិយាយទេមានពាក្យតែមួយម៉ាត់អាចារ្យមិនដាត់គាត់ចឹងខ្ញុំមើលម៉ែជាតិអីទេហើយប្រាប់ពុកម៉ែបងប្អូនហ្នឹងមិនមែនថាមកដល់គ្រូដឹងតែត្រូវអំពើដឹងតែមកដល់គ្រូត្រូវបាក់គេទេអ្វីក៏ដោយមកពីគេរត់រកកន្លែងមួយទៀតវាបញ្ជាចាំមកគេរត់រកគ្រូទៅពេលជួនកាលទៅរត់រកគ្រូដល់បញ្ជាតែតែឯងចឹងមើលខុសកន្លែងរឿងអំពើមកខ្ញុំប្រាប់ឯងណារកគ្រូត្រូវសុខសប្បាយសុខចម្រើនរកគ្រូខុសខាតទាំងលុយអស់ទាំងពេលវេលាជំងឺកាន់តែធ្ងន់ធ្ងរទៅយល់ទេ ខ្ញុំប្រាប់បាញ់លើកមុននេះដឹកឡានពេទ្យខ្ញុំមើលដែរខ្ញុំមើលគេជាបាត់ហើយយល់ទេដឹកមកប្រហែលលើកមុនថាជា4 5ឡានពេទ្យដឹកមកលើកមុនឥឡូវមើលគេជាហើយអាណិតណាស់ពុកម៉ែបងប្អូននេះមានពាក្យប្រមាថឲ្យចាំថាអាណិតគាត់មែនតែម្ដងអីណាម៉ែណាចាំកូនមើលម៉ែមកជាឥឡូវត្រឡប់ទៅវិញឬក៏នៅដេកនៅនេះ អត់គួរឲ្យមកថ្ងៃណាទៀតខ្ញុំមក ផ្ទះនៅណាចា នៅដេកទីរួមខេត្តគ្រូ នៅទីរួមខេត្តសុំផ្ទះគេនៅហ៎ នៅមួយបងប្អូនតិចយកទៅលីមកកប់អូពី3ឆ្នាំតិចយកទៅលូពី3ឆ្នាំ រត់រហូតដល់ពុកម៉ែបងប្អូន រហូតដល់បងដល់ថ្ងៃខ្ញុំស្លាប់និយាយចេះចង់ ពិបាកវេទនាណាស់ បាក់វេទនាគ្រូជឿចောက်សើបើខ្ញុំនិយាយខំខ្ញុំមិនខកទេ អាណិតណាស់ពុកម៉ែបងប្អូននៅឃើញគាត់ចឹងក៏លោកពុកម៉ែបងប្អូនមានចង់ជួយគាត់អ្នកបន្តិចអ្នកបន្តិចអីពុកម៉ែបងប្អូនអាចជួយតាមខ្លាយខ្ញុំបានណាពុកម៉ែបងប្អូន អាចជួយតាមផ្នែកយ៉ាងបានមួយម៉ាត់ឲ្យចាំអានេះគឺជាសទ្ធាបនទេដែលយើងជួយគាត់ទៅពុកម៉ែបងប្អូនអត់ទាន់យល់អារម្មណ៍ទេនៅពេលដែលក្រខ្សត់នៅពេលដែលអត់ខ្លាំងនៅពេលដែលលំបាកនៅពេលដែលវេទនាមិនដឹងថាពិបាកខ្លាំងណាស់ចឹងណាពុកម៉ែបងប្អូននៅពេលដែលតដើរស៊ីឈ្នួលលៀងចាននៃគេដើរស៊ីឈ្នួលសំគេធ្វើការបាត់ដឹងថាពិបាកអ្នកធ្លាប់ជួបអារម្មណ៍ហ្នឹងគឺគាត់យល់ហើយយល់ទេអញ្ចឹងហើយមួយម៉ាត់ឲ្យចាំមនុស្សយើងរយលុយយើងអាចរកបានទេតែបនយើងពិបាកយើងក៏ស្រួលធ្វើដែរតែបើយើងអត់ចង់ធ្វើក៏អត់បានបនដែររឿងធ្វើបនមួយ គឺជាស្ពានចម្លងយើងទាំងថ្ងៃណាគាត់លុយចាយអស់ហើយតែបើយើងលុយយើងមកធ្វើប៉ុនសួរថាតើវាចំណេញទេចំណេញប៉ុនកសាផលប៉ុនយើងបានធ្វើយើងទៅជីខាងមុខយើងល្អប៉ប្រសាណាម៉ែណាចាំគុណមើលម៉ែឯងមកជាអ្នកម្ដាយហើយចាំមើលពេលជាថតឲ្យពុកម៉ែបងប្អូនឃើញកុំឲ្យតែខ្ញុំចេះតែថាចេះតែពូចេះតែបោកឥឡូវចាំមើលខ្ញុំមើលគេជាច្រើនណាស់អត់ដែរមានតែពេលតែអ្នកដែលម្ដាយកន្លែងខ្ញុំអត់ដែរមានពេលតែអត់ជាទេតែជាសម្រាប់អ្នកត្រូវផ្លូវក្នុងតែបើជំងឺពេទ្យឈឺខ្លួនឯងម្ដាយខ្ញុំគេថាបងឯងឈឺជំងឺខ្លួនឯង មហារាជកាពះពវៀនឬក៏រោគអីគេផ្សេងផ្សេងដែលគាត់ប្រាប់យើងអញ្ចឹងមកចឹងបានរករកពេទ្យចាស់តែគាត់ខ្ញុំមើលអានេះឲ្យបងឯងគាត់ថាបងឯងឈើរោគខ្លួនឯងផងបងឯងត្រូវបាក់គេផងខ្ញុំដោះអំពើប្រព័ន្ធហ្នឹងឲ្យអស់បងឯងត្រឡប់ទៅពេទ្យចាស់មានតែប៉ុណ្្នឹងចឹងណាម៉ែណាកូនមើលបងឯងមកជាទៅសុខសប្បាយហេងតំណាងល្អដែរម៉ែណាអាយុវែង។